នាព្រឹកថ្ងៃទី6ខែឧសភាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានផ្តល់អនុសាសន៍ចំនួន5ចំណុចដល់ស្ថាប័នពាក់ព័ន្ធដើម្បីធានាបាននូវប្រសិទ្ធភាពនៃការអនុវត្តប្រព័ន្ធបញ្ជរតែមួយជាតិសម្តេចលើកកម្ពស់បរិយាកាសធុរកិច្ចនៅកម្ពុជាសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានាព្រឹកថ្ងៃទី7ខែឧសភាឆ្នាំ2024បានផ្តល់អនុសាសន៍ចំនួន5ចំណុចដល់ក្រសួងស្ថាប័នពាក់ព័ន្ធដើម្បីជំរុញការដ្ឋានការទ្រង់លើកកម្ពស់បរិយាកាសធុរកិច្ចនិងដើម្បីធានាបានប្រសិទ្ធភាពនៃការអនុវត្តប្រព័ន្ធបញ្ជរតែមួយជាតិសម្ដៅលើកកម្ពស់ភាពប្រកួតប្រជែងបង្កើតពិពិធកម្មនិងការពង្រឹងភាពធន់នៃសេដ្ឋកិច្ចសម្តេចថាប្រដេហ៊ុនម៉ាណែតផ្ដល់អនុសាសន៍បែបនេះធ្វើឡើងក្នុងឱកាសដែលសម្តេចអញ្ជើញប្រកាសដាក់ឲ្យអនុវត្តជាផ្លូវការប្រព័ន្ធបញ្ជរតែមួយជាតិនាព្រឹកថ្ងៃទី7ខែឧសភាឆ្នាំ2024សម្តេចបានមានប្រសាសន៍ថាកម្ពុជាត្រូវត្រៀមខ្លួនឲ្យល្អសម្រាប់ភាពចាំបាច់ក្នុងការឆ្លើយតបទៅនឹងវិបត្តិណាមួយដែលអាចកើតឡើងជាយថាហេតុតាមរយៈការជំរុញការកែតម្រង់ឲ្យកាន់តែស៊ីជម្រៅនិងកាន់តែខ្លាំងក្លាឡើងសម្ដៅលើកម្ពស់ភាពប្រកួតប្រជែងបង្កើនពិពិធកម្មនិងពង្រឹងភាពធន់នៃសេដ្ឋកិច្ចនិងសង្គមជាមួយគ្នានេះដើម្បីឲ្យវិស័យឯកជនរបស់កម្ពុជាអាចប្រកួតប្រជែងបានក្នុងការធ្វើពាណិជ្ជកម្មទាមទារឲ្យមានរដ្ឋបាលមួយដែលមានប្រសិទ្ធភាពដូច្នេះហើយការរៀបចំឲ្យប្រព័ន្ធបញ្ជរតែមួយជាតិគឺស្ថិតនៅក្នុងការរៀបចំផ្ទះរបស់យើងឲ្យមានលំដាប់លំដោយឲ្យមានប្រសិទ្ធភាពនៃការធ្វើការកាត់បន្ថយនីតិវិធីស្មុគស្មាញបង្កើនប្រសិទ្ធភាពតាមរយៈការចាប់យកនៅបច្ចេកវិទ្យា Digital ក្នុងស្មារតីនេះសម្ដេចបានផ្ដល់អនុសាសន៍មួយចំនួនដើម្បីជំរុញការដ្ឋានការទ្រង់លើកកម្ពស់បរិយាកាសធុរកិច្ចនិងដើម្បីធានាបាននូវប្រសិទ្ធភាពនៃការអនុវត្តប្រព័ន្ធបញ្ជរតែមួយជាតិរបស់យើងដូចខាងក្រោមក្នុងន័យនេះកម្ពុជាត្រៀមខ្លួនឲ្យស្អសម្រាប់ភាពចាំបាច់ក្នុងការឆ្លើយតបទៅនឹងវិបត្តិណាមួយដែលអាចកើតឡើងជាយថាហេតុតាមរយៈការជំរុញការកែតម្រង់ឲ្យកាន់តែស៊ីជម្រៅនិងកាន់តែខ្លាំងក្លាឡើងសម្ដៅលើកំពស់ភាពប្រកួតប្រជែងបង្កើនពិពិធកម្មនិងពង្រឹងភាពធន់នៃសេដ្ឋកិច្ចនិងសង្គមជាតិនៅក្នុងស្មារតីនេះខ្ញុំសូមយកឱកាសដ៏សំខាន់នេះផ្ដល់អនុសាសន៍មួយចំនួនដើម្បីជំរុញការកែការដ្ឋានកែតម្រង់លើកកំពស់បរិយាកាសធុរកិច្ចនិងដើម្បីធានានូវប្រសិទ្ធភាពនៃការអនុវត្តប្រព័ន្ធបញ្ជរតែមួយជាតិរបស់យើងដូចការក្រោមទី1ក្រសួងស្ថាប័នដែលមានការពាក់ព័ន្ធហើយដែលបន្តចូលរួមអនុវត្តប្រព័ន្ធបញ្ជរតែមួយជាតិត្រូវជំរុញការចូលរួមអនុវត្តប្រព័ន្ធនេះឲ្យបានឆាប់ចំពោះក្រសួងស្ថាប័នដែលបានចូលរួមរួចហើយក៏ត្រូវបន្តយកចិត្តទុកដាក់អនុវត្តការងារឲ្យបានប្រកបដោយគុណភាពនិងប្រសិទ្ធភាពខ្ពស់នៅក្នុងនេះនៅក្នុងវីដេអូដែលបានបញ្ចេញបាច់3ទីគឺយើងមាន16ស្ថាប័នក្រសួងដែលចូលរួមអញ្ចឹងយើងនៅសល់ជាងពាក់កណ្ដាលទៀតដែលមិនទាន់គឺសូមជួយចាត់ចែងជំរុញអាយដាមលោកជំទាវដែលជាចៅក្រសួងធ្វើយ៉ាងណាដើម្បីជំរុញកិច្ចការនេះឲ្យបានលឿនអណត្តិនេះគឺយើងដាក់អភិក្រមពង្រឹងជាជាងពង្រីកពង្រឹងសមត្ថភាពក្នុងការផ្ដល់សេវាសាធារណៈពង្រឹងសមត្ថភាពក្នុងការលើកកម្ពស់ភាពប្រកួតប្រជែងរបស់យើងយើងអាចធ្វើដាច់ដោយដុំទេយើងត្រូវធ្វើជារួមប្រតិកម្មគ្នាហើយការរៀបចំប្រព័ន្ធបច្ចេកវិទ្យា Digital ក្នុងលក្ខណៈជាប្រព័ន្ធ Ecology នេះខ្ញុំគ្រប់គ្រងឥឡូវបច្ចេកវិទ្យាយើងពីណាក៏ធ្វើបានដែរហើយកន្លងទៅយើងធ្លាប់មានក្រសួងស្ថាប័នឯករាជ្យម្ចាស់ការ
ផ្ដួយផ្ដើមធ្វើប្រព័ន្ធគ្រប់គ្រងទិន្នន័យជាច្រើនប៉ុន្តែប្រព័ន្ធនេះទីបំផុតអត់មានចេរភាពទេដោយសារអត់បតិកលាធ្វើឲ្យមានភាពស្មុគស្មាញឡើងវិញអញ្ចឹងខ្ញុំគាំទ្រនៅការបន្តយកមូលដ្ឋានជាគោលរៀបចំជាប្រព័ន្ធអេកូឡូជីបតិកលាវិស័យឯកជនដើរតួនាទីសំខាន់ក្នុងការជំរុញសេដ្ឋកិច្ចជាតិមិនមែនតែវិស័យឯកជនទេអង្គការសង្គមស៊ីវិលប្រជាពលរដ្ឋធម្មតាក៏ត្រូវការរីកចម្រើនមានភាពបត់បែនយើងរស់នៅក្នុងសេដ្ឋកិច្ចទីផ្សារប៉ុន្តែសេដ្ឋកិច្ចទីផ្សារមិនមែនបានន័យថារដ្ឋាភិបាលអវត្តមាននោះទេរដ្ឋាភិបាលមិនលូកនៅក្នុងការប្រកួតប្រជែងទីផ្សារប៉ុន្តែរដ្ឋាភិបាលផ្ដល់ការគ្រប់គ្រងដូចខ្ញុំអាសាលើកឧទាហរណ៍រឿងបដាល់សេរីក្បាច់គុណវាយនៅក្នុងនោះខ្ចោះប៉ុន្តែត្រូវមានក្របខ័ណ្ឌមួយចំនួនដែលហាមមិនឲ្យប្រើអាវុធមិនឲ្យរុញគេចេញក្រៅរិងឬយ៉ាងណាអញ្ចឹងរាជរដ្ឋាភិបាលត្រូវធានានៅភាពប្រកួតប្រជែងខ្លួនឯងប្រកួតប្រជែងស្ថាប័នទីមួយទីមួយត្រូវពង្រឹងនៅក្នុងសមត្ថភាពដើម្បីបង្កការផ្ដល់សេវាជូនប្រជាពលរដ្ឋវិស័យឯកជនយើងអាចប្រកួតប្រជែងបានទាល់តែលក្ខខណ្ឌនៃការបង្កមួយនោះគឺសេវាដែលរដ្ឋផ្ដល់ឲ្យបើសិនជាយើងចង់ប្រកួតប្រជែងប៉ុន្តែយើងនៅស្ទះដោយសារប្រព័ន្ធសេវានៃការផ្ដល់បទដ្ឋានគតិយុត្តមានការកកស្ទះប្រើពេលយូរតម្លៃខ្ពស់យើងពិបាកទៅប្រកួតប្រជែងជាមួយនឹងប្រទេសផ្សេងការរៀបចំបង្កើនប្រសិទ្ធភាពដាច់ដោយដុំក៏មិនប្រកាសថាល្អសម្រាប់ទ្រង់ទ្រាយតូចប៉ុន្តែពេលបតិកលាជាមួយគ្នាអាចធ្វើឲ្យមានបញ្ហាបើគ្រាន់តែទិន្នន័យមិនអាចបញ្ចូលគ្នាបានផងយើងត្រូវឡើងវិញជៀសមិនផុតពីប្រើกระดาษដដែលឥឡូវបើ pre arrival យើងបំពេញអនឡាញតែមកដល់វាអត់ត្រូវទម្រង់ជាមួយនឹងទិន្នន័យយើងផងចុះមកត្រូវបំពេញបែបបត់ជាกระดาษដដែលអញ្ចឹងត្រូវបតិកលាគ្នាទាំងអស់ជាហើយបានទៀមទាឲ្យការអភិវឌ្ឍនេះត្រូវជាគឺថារដ្ឋបាលទាំងមូល whole government បាទពាក្យថារដ្ឋបាលទាំងមូលមិនមែនក្រសួងស្ថាប័ននៅដាច់ដោយឡែកគឺត្រូវរួមគ្នាធ្វើឲ្យជំរុញដើម្បីយើងត្រូវទទួលស្គាល់ថាប្រទេសយើងត្រូវប្រកួតប្រជែងប្រកួតប្រជែងទាំងអស់ជាពិសេសនៅក្នុងការប្រកួតប្រជែងវិស័យសេដ្ឋកិច្ចនេះអញ្ចឹងដើម្បីឲ្យវិស័យឯកជនរបស់យើងប្រទេសយើងប្រកួតប្រជែងបាននៅក្នុងពាណិជ្ជកម្មទៀមទារដ្ឋបាលមួយដែលមានប្រសិទ្ធភាពអញ្ចឹងការរៀបចំប្រព័ន្ធបញ្ជរតពុជាទីគឺស្ថិតនៅក្នុងអភិក្រមនៃការរៀបផ្ទះរបស់យើងឲ្យមានលំដាប់លំដោយបាទរចនាសម្ព័ន្ធឲ្យរបៀបរបបការងារប្រសិទ្ធភាពនៃការធ្វើការកាត់បន្ថយនីតិវិធីស្មុគស្មាញបង្កើនប្រសិទ្ធភាពតាមរយៈការចាប់យកនៅបច្ចេកវិទ្យា Digital ជាជាងប្រជាពលរដ្ឋយើងត្រូវធ្វើដំណើរ3-4-500គីឡូ3-4ដងមកចាំយកឯកសារតាមបណ្ដាស្ថាប័នដែលកក់ស្ទះតកតុយគ្នាដល់ម៉ោង5ទៅបិទស្អែកឡើងមកតកតុយអត់ទាន់គេអត់ចង់ទៀតមកជាការអនុវត្តតាម Digital មន្ត្រីរបស់យើងក៏អត់ចាំបាច់កក់ស្ទះ
ស្ថាប័នរដ្ឋក៏មិនចាំបាច់ពង្រីកទីតាំងធំពេកដែរហើយនេះហើយគឺជាការប្រកួតប្រជែងព្រោះពិភពលោកទៅហើយយើងអត់អាចនៅទេបាទគ្រប់ប្រទេសទាំងអស់យើងចេញមើលជុំវិញខ្លួនរបស់យើងការប្រើប្រាស់កាត់បន្ថយឬការប្រើប្រាស់នីតិវិធីស្មុគស្មាញប្រើក្រដាស់សឹងតែអស់ទៅហើយទៅថ្ងៃមុខខ្ញុំគិតថានឹងមានប្រព័ន្ធមួយដែលមនុស្សមិនបាច់ចាំវាយស្តេមទៀតទេចុះទៅលើកបោះដើរកាត់ gate នឹងទៅទៅតែម្ដងបាទគឺ electronic chip ព័ត៌មានដាក់នៅក្នុងនឹងទាំងអស់ប៉ុន្តែព័ត៌មានមួយនៅក្នុងនេះអាចប្រើប្រាស់បានតើតើមានការប្រតិកម្មហើយកិច្ចការនេះត្រូវធ្វើយ៉ាងណាជំរុញឲ្យគ្រប់ស្ថាប័នរដ្ឋយើងត្រូវដើរតួនាទីមុនគេជាគំរូបាទប្រតិកម្មគ្នាឲ្យសពជំរុញកិច្ចការនេះហើយចៅក្រសួងដែលជាត្រូវបន្តជំរុញលើកទឹកចិត្តដើម្បីធ្វើការនេះហើយសូមឲ្យយកចិត្តទុកដាក់ទៅលើជ្រុងនៃសុវត្ថិភាពព័ត៌មានដែលយើងបានគិតគូរគូអញ្ចឹងខ្ញុំសូមនេះចំណុចទី1ចំណុចទី2គណៈកម្មការដឹកនាំគម្រោងបញ្ចូលតែមួយជាតិត្រូវតាមដាននិងវាយតម្លៃការអនុវត្តព្រមទាំងបន្តកែលម្អទៅពង្រីកមុខងារប្រព័ន្ធក៏ដូចជាការពង្រីកការតភ្ជាប់ទៅតាមប្រព័ន្ធបច្ចេកវិទ្យាព័ត៌មានផ្សេងទៀតដែលពាក់ព័ន្ធនឹងការធ្វើធុរកិច្ចពាណិជ្ជកម្មដើម្បីបន្តឆ្លើយតបនឹងតម្រូវការជាក់ស្ដែងរបស់ធុរជនការភ្ជាប់ប្រព័ន្ធអេឡិចត្រូនិកមិនប្រកាសថាដោះស្រាយបញ្ហាមានចេរភាពរហូតយើងត្រូវបត់បែនបាទសូម្បីតែកុំព្យូទ័រក៏មានទំនើបកម្មដែរទូរស័ព្ទយើងមួយឆ្នាំទៅមួយឆ្នាំបច្ចេកវិទ្យាអត់នៅនឹងស្កលទេគឺរោដំណោះស្រាយថ្មីថ្មីទាំងអស់ចេញបច្ចេកវិទ្យាមកគឺអ្នកប្រើមើលទៅមានបញ្ហាជាចុះបង្កើតឲ្យកាត់តលឿនបាទអញ្ចឹងការបង្កើតបច្ចេកវិទ្យាទី1យើងធ្វើជាប់ធ្វើសិនទី2តាមដានត្រួតពិនិត្យនិងកែសម្រួលទំនើបកម្មហើយជាពិសេសបង្កើនកាន់តែប្រសិទ្ធភាពល្អទៅថ្ងៃអនាគតអញ្ចឹងការតាមដានត្រួតពិនិត្យការអនុវត្តជួយនៅក្នុងការសម្រួលក្នុងការអនុវត្តជាកិច្ចការសំខាន់ដើម្បីជោគជ័យទី3សូមវិស័យឯកជនចូលរួមប្រើប្រាស់និងទាញយកអត្ថប្រយោជន៍ឲ្យបានជាអតិបរមាពីប្រព័ន្ធបញ្ជរតែមួយជាតិនេះនឹងចូលរួមផ្ដល់មតិយោបល់សម្រាប់ការកែលម្អកាន់តែប្រសើរកិច្ចការនេះកិច្ចការធំដែលខ្ញុំចង់បានដែលយើងដាក់អភិក្រមទីកំហៅភាពជាដៃគូរវាងរដ្ឋនិងឯកជនជួយគិតជួយធ្វើបាទជួយទទួលខុសត្រូវយើងមិនត្រឹមតែគាត់ទៅជួយគិតផ្ដោតសំណងពលមរដ្ឋាភិបាលពេលរដ្ឋាភិបាលចេញគោលការណ៍ឲ្យសូមជួយប្រើផងបាទបញ្ចូលតែមួយជាតិបណ្ដាទេបើនឹងបងប្អូនមិនប្រើបាទប្រព័ន្ធធ្វើល្អយ៉ាងម៉េចក៏ដោយបើសិនជាអត់មានអ្នកប្រើអត់ទៅទេដោយផលិតផលធ្វើម៉េចក៏ដោយល្អម៉េចក៏ដោយបើសិនជាគ្មានអតិថិជនប្រើប្រាស់ក៏មិនអាចដល់ពេលយើងប្រើប្រាស់នេះហើយនៃការបត្យកលាទីប្រសិទ្ធភាពដែលអាចធ្វើទៅបាននឹងជួយចូលរួមនៅក្នុងការផ្ដល់យោបល់កែលម្អហើយកិច្ចការនេះគឺបានដើរច្រើននៅក្នុងដំណោះស្រាយរបស់រដ្ឋរបស់យើងនៅក្នុងវិស័យជាមួយវិស័យឯកជនដែលមានយើងបង្កើតក្រុមការងាររដ្ឋថាបាល់វិស័យឯកជនជជែកគ្នាដោះស្រាយបញ្ហាជាច្រើនរាប់អតីតកាលហើយយើងនៅបន្តទៅទៀតទី4ដើម្បីបន្តចូលរួមដោះស្រាយបញ្ហាប្រឈមរបស់វិស័យឯកជនក្រសួងស្ថាប័នត្រូវបន្តយកចិត្តទុកដាក់លើខ្ពស់លើការងារលើកកំពស់បរិយាកាសធុរកិច្ចនិងការសម្រួលពាណិជ្ជកម្មជាពិសេស
ត្រូវជំរុញអនុវត្តឲ្យបានជោគជ័យលើវិធានការទាំងឡាយដែលត្រូវបានដាក់ចេញនៅក្នុងវេទិការដ្ឋាភិបាលផ្នែកឯកជនលើកទី19កាលពីថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2023កន្លងទៅនឹងទី5គ្រប់គ្រងស្ថាប័នក្រមគ្រប់ក្រសួងស្ថាប័នក្រមការដឹកនាំនិងការសម្របសម្រួលរបស់គណៈកម្មការសេដ្ឋកិច្ចនិងធុរកិច្ចឌីជីថលត្រូវបន្តខិតខំរៀបចំដាក់បញ្ចូលអនឡាញនៅសេវាសំខាន់ដទៃទៀតដែលត្រូវតែជាសេចក្តីត្រូវការប្រចាំថ្ងៃសម្រាប់ធុរកិច្ចនិងសូវរួមសហការគ្នារៀបចំជាក្របខ័ណ្ឌរួមមួយដែលខ្ញុំសូមដាក់ឈ្មោះថាប្រព័ន្ធអេកូឡូជីឌីជីថលសម្រាប់ធុរកិច្ចដើម្បីជាមូលដ្ឋានឈានទៅពង្រីកការដ្ឋានការងារផ្សេងទៀតសម្ដៅការកែលម្អបរិយាកាសធុរកិច្ចក្នុងប្រទេសនិងបង្កើនភាពទាក់ទាញរបស់កម្ពុជាសម្រាប់ការវិនិយោគ